សមត្ថកិច្ចខេត្តបាត់ដំបងបានឃាត់ខ្លួនជនសង្ស័យចំនួន4នាក់និងគ្រឿងញៀន8កញ្ចក់ជនសង្ស័យចំនួន4នាក់ត្រូវបានកម្លាំងជំនាញការិយាល័យនគរបាលប្រឆាំងគ្រឿងញៀននៃខេត្តបាត់ដំបងឃាត់ខ្លួនកាលពីវេលាម៉ោង 12:30 នាទីថ្ងៃទី18ខែសីហាម្សិលមិញនៅចំណុចក្រមទី1ភូមិដំណាក់លួងសង្កាត់វត្តកក្រុងបាត់ដំបងលោកសៀនសូណាល់នាយការិយាល័យប្រឆាំងគ្រឿងញៀនខេត្តបានប្រាប់ថាក្នុងកិច្ចប្រតិបត្តិការខាងលើកម្លាំងរបស់លោកបានឃាត់ខ្លួនជនសង្ស័យដែលជាមុខសញ្ញាគ្រឿងញៀនចំនួន4នាក់ដែលទី1មានឈ្មោះកឹមគុន្ធាហៅអៀភេទប្រុសអាយុ29ឆ្នាំរស់នៅភូមិរស្មីសង្ហាឃុំស្ដៅស្រុករតនមណ្ឌលទី2ឈ្មោះស៊ីនសុនហៅជ្រោចភេទប្រុសអាយុ20ឆ្នាំរស់នៅភូមិវត្តកសង្កាត់វត្តកក្រុងបាត់ដំបងទី3មានឈ្មោះអែកសុខឿនហៅអុកភេទប្រុសអាយុ29ឆ្នាំនិងទី4ឈ្មោះទឹកវណ្ដាភេទប្រុសអាយុ29ឆ្នាំលោកថាចំពោះវត្ថុតាងដែលរឹបអូសបានរួមមានគ្រឿងញៀនប្រភេទមេតាមហ្វេតាមីនម៉ាតកកចំនួន8កូនថង់បំពង់កៅទែម៉ូម៉ែតកែច្នៃសម្រាប់ជក់ថ្នាំញៀនចំនួន3ដើមទ្រូសាប់ដៃចំនួន2គ្រឿងនិងសម្ភារៈប្រើប្រាស់មួយចំនួនទៀតបច្ចុប្បន្នជនសង្ស័យទាំង4នាក់រួមនឹងវត្ថុតាងត្រូវបានសមត្ថកិច្ចរៀបចំដើម្បីកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការ